តាមនេះជួយណាជួយរងទៅណាវិញរងឲ្យដេញឲ្យទៅណាវិញអត់ទៅខាងទ្វារផងបងលោកគ្រូសានពជាតែមានរត់មានទុបងោទៀតនេះទុបងោគាត់ហើយទៀតគេនៅបិទសម្រាប់ដាក់ក្រោដាក់ក្រោ